Xong chưa anh cười cho mà. Xa còn miền chuyên tranh ngày nay ông bồ đề chư nông chấm rẽ nông prakash sadika lơ bần đăng ở đâu prachang nông đề ca bần chun rương từ chư nông chấm rẽ lơ car này càng dễ yêu hay đột sadika đại dương prakash nơi bên này chia sadika song khai hay sadika pusda như nông đã ចូលនៅក្នុងគេហដំពរបន្ទាប់ពីយើងប្រកាសសារិកានេះរួចអង្គបូរេជំនុំជម្រះនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាទទួលបានបណ្ដឹងអត់តររបស់សហប្រញ្ញាដែលបានប្តឹងប្រឆាំងនឹងដីការបញ្ជូនទៅជំនុំជម្រះ លើករណីកាំងហ្គេអ៊ីវហៅឌុចចុះថ្ងៃទី8ខែសីហាឆ្នាំ2008បណ្ដឹងអត់តនេះបានដាក់នៅថ្ងៃទី5ខែកញ្ញាឆ្នាំ2008មួយធំប្រវត្តិនីតិវិធីមួយតូច ក្នុង សាដិកា របស់ ខ្លួន អង្គ បូរេ ជំនុំ ជម្រះ យោង លើ ឯកសារ ទាំង អស់ ដែល បាន ដាក់ នៅ ក្នុង បណ្ដឹង អត្ត ពី ធំ ភាព អាច ទទួល យក បាន នៃ បណ្ដឹង អត្ត ពី តូច អង្គ បូរេ ជំនុំ ជម្រះ យល់ ឃើញ ថា បណ្ដឹង អត្ត បាន ដាក់ đòi anh làm tam vị thiên chất sắp buồn nâng vị thiên chất sắp rám nây vị thiên tây khăn nồng hai đứa chân này bọn đăng ở châu này ai cho tôi dọc bàn bây thầm lẽ khả nạ nây bọn đăng ở châu có sạch đây sau này than ở rộng bó phía kỳ việc sẽ khăn tí bầy សហប្រេញ្ញាសន្និដ្ឋានថាវិសាលភាពនៃការពិនិត្យឡើងវិញគួរត្រូវកម្រិតត្រឹមពាក្យសុំដែលម្ចាស់បណ្ដឹងអត្តបានលើកឡើងហើយនៅក្នុងរឿងក្តីនេះគឺកំហុសចំនួន 2 លើអង្គច្បាប់ដែលសហប្រេញ្ញាបានចោទប្រកាន់ Công hô tí mùi Cứ ca khó khăn Mần ban cháu pra căn đuch Pì bọt mần ưu sạch Nâng bọt tí rôn nạ cám À nụ lao Tam krom pru mần tuần Chnà mùi pom pram bùn rơi Ha sập pram mùi Mù lạ than tí mùi Nây bắn đăng ở tờ Nâng công hô tí pì Cứ ca khó khăn Mần ban cháu pra căn đuch ពីការប្រព្រឹត្តអុក្រិតកម្មទាំងអស់ដែលកើតឡើងនៅស21តាមរយៈការចូលរួមនៅក្នុងសហអុក្រិតកម្មរួមមូលដ្ឋានទី2នៃបណ្ដឹងអត្តរវិជ្ជាខណ្ឌទី4សហមេធាវីរបស់ជនត្រូវចោទសន្និដ្ឋានថាបណ្ដឹងអត្តររបស់សហប្រេជ្ញាអាចលើការបកស្រាយខុស
lơ vị thiên nay ni kê vị thi chia thơ ra miến nơi chung phu múc o vô to cò hai an nô lòm tam ni kê vị thi để đắc nôm đòi chào khóm chào khóm chỉ nét phư ca sầm rạch lơ cam vật thô nay ca chùm nôm chùm rè krom ca piê kê đấy đò tòn hay có thả sầm ná đã thưa lang nơi khôn bản đăng ắt tớ ai thưa lang nơi khôn pel chủng nôm chủng rẻ nơi chủng pu mốc ong chủng nôm chủng rẻ sa la đầm bốn được chân hai mình chạm bay bản đăng ắt tớ nâng đề ca bản chun đường tới chủng nôm chủng rẻ lại ong bồ đề chủng nôm chủng rẻ cua pa để sa cháu bản đăng ắt tớ ni đời xa vì mình ban phát đo mù lật than trầm trư lư ông cho bạp hỏi sna ơi ông bò rê chùm nôm chùm rê bần chùn sẵn mông rương tư ông chùm nôm chùm rê sẽ là đồng bồn sở hạ mê thư vi ca phía cái đấy rạ xa sứt lư lăng bánh hà vị viết lư đề ca bần chùn rương tư chùm nôm chùm rê chẳng ní nơi pêl chùm nôm chùm rê khó sẽ có đầy bí chá ra nà. Mùi vì sao lập hiếp này ca bình nất lao vinh việc sẽ khăn pram vì thiên tế khăn nông màn ban phá đo ca chẳng ôl bằng hai chấp bác tha ta ở vây tới chia vì sao lập hiếp đài ông bò rê chung nôm chung rè cua bình nất lao vinh nơi bêl đã tuôn ban bằng đăng ở tớ và chăng nâng đề ca bằng chú nô rương tư chùm nôm chùm rẻ một tỷ. Chiêng ni tật tiết vì thiên tế khăn nông mạnh ban phá đo ca chẳng ôl bằng hai chấp bác thả ta ca bị nứt nút cua cầm rất trăm bánh ha đài mà cha bằng đăng ở tớ ban lực lăng rưu giang nà có tế đài chấp bác Campuchia có mạnh ban chanh ông bị bật than nay nom bản than tiết chung phu phanh hà ni tỷ việc sẽ khăn phạm mùi ông bồ đề chung nôm chung nè cót sầm coi khơi lẽ khả nạ bị xe nay đề ca bản chu nô rương tư chung nôm chung nè đề ca ní cư chia sạch đây sầm rạch bản chấp cách xước xua tặng mùl đài nơi nông ẩm long pêl nơi cách xước xua ní phía kia tiếng ơ miền là đập hiếp cho rùm. Để cả bài này, rùm bằng chôl sẽ kết đây sau này tham xem xem. Lư ông hát, nâng ông chấp báp, chùm bú ông bư tiếng ơ, đài thất nơi krom ca sư bằng kết. Vì sao lập hiếp đại ban của mặt chùm bú ca bị nứt lang vinh, nâng phư ơi ông bò rê chùm nôm chùm rè. Vì nứt lang vinh nơi ca sớp xua chẳng mũ đòi khăn ông nút rùm tên này giá trập hiếp nây nây tệ thí đàm bây ai ở ông bò rê chung nông nhầm rẽ vừa sẽ đầy xoan nơi than đòi khuôn ai nơi bếp bì chà na lưu vị thiên tây khăn ông đã chạy anh thà ông bò rê chung nông nhầm rẽ miền tuôn nhật tí chia tổ la ca ở tờ hai chương này tiết tiết nơi bếp bí chá rà lưu rìa bếp cầm nót để bàn cháy ông bò rê chung nôm nhầm rẽ dô lý khơi thà vì mình miên lẹ gần nạ xóm xóm nông cầm rất vì sao lập hiếp nơi ca bí nứt lang vinh chung phúc phanh hà chẳng lai để bàn lựa lang nơi nông bắn đông ở tờ bì bất than nơi ca bị nứt lao vinh việc sẽ khăn phẩm pì giả hạ bà rê nhà sẵn nào xong ai ông bà rê chùm nôm chùm rè thư ca cái prè để ca bằng chung nô rương tư chùm nôm chùm rè đàm bay bằng chô bọt cháu nâng tùm rung nơi ca tòa tua khóc trời giả hạ bà rê nhà sau này than thà ông hát đã chạm mạch
ដើម្បីធ្វើការសន្និដ្ឋានដូចដែលស្នើឡើងត្រូវបានចែងនៅក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះប៉ុន្តែសហប្រញ្ញាសន្និដ្ឋានថាសហចៅក្រមស៊ើបអង្កេតខកខានមិនបានកំណត់បទចោទតាមលក្ខខណ្ឌតម្រូវចេញពីអង្គហេតុទាំងនេះវគ្គខណ្ឌទី8អង្គបរិយជំនុំជម្រះនឹងធ្វើការពិនិត្យតើអ្វីទៅគួរជាបទដ្ឋាននៃការពិនិត្យឡើងវិញនៅក្នុងបណ្ដឹងអន្តរនេះលក្ខណៈនៃសេចក្តីសម្រេចរបស់សហចៅក្រមស៊ើបអង្កេតនៅពេលចេញដីកាបញ្ជូនរឿងទៅជំនុំជម្រះវគ្គខណ្ឌ9នៅពេលយើងមើលវិធាន 55.1 និងវិធាន 55.2 ជាមួយនិងវិធាន 53.1 នៃវិធានផ្ទៃក្នុងយើងអាចធ្វើការសន្និដ្ឋានថាសហចៅក្រមស៊ើបអង្កេតមានកាតព្វកិច្ចធ្វើការស៊ើបអង្កេតអង្គហេតុទាំងអស់ដែលបានចោទប្រកាន់នៅក្នុងដីកាសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរឬដីកាសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរបន្ថែមចំណុចនេះវាក៏ដូចនឹងច្បាប់នៃព្រះរាជាណាចក្រកម្ពុជាដែរវិធាន 55.3 នៃវិធានផ្ទៃក្នុងចង្អុលបង្ហាញថាសហចៅក្រមស៊ើបអង្កេតក៏ទទួលបានកាលៈទេសៈជុំវិញអំពើទាំងឡាយដែលរៀបរាប់នៅក្នុងដីកាសន្និដ្ឋានបញ្ជូនរឿងទៅស៊ើបសួរឬដីកាសន្និដ្ឋានបញ្ជូនរឿងទៅស៊ើបសួរបន្ថែមកាលៈទេសៈដែលគេចោទថាអក្រិតកម្មបានប្រព្រឹត្តឡើងហើយនាំដល់ការកំណត់បទចោទមិនត្រូវបានគេយល់ឃើញថាជាអង្គហេតុថ្មីឡើយដូច្នេះហើយកាលៈទេសៈយ៉ាងនេះជាផ្នែកមួយនៃការស៊ើបសួរសហចៅក្រមស៊ើបអង្កេតយកបទចោទទាំងនោះដែលសហប្រញ្ញាស្នើឡើងមកប្រើប្រាស់ជាត្រីវិស័យក្នុងការកំណត់វិសាលភាពនៃការស៊ើបសួរវគ្គខណ្ឌ10សហចៅក្រមស៊ើបអង្កេតមិនមានយុត្តាធិការក្នុងការស៊ើបសួរអំពើផ្សេងៗឡើយលើកលែងតែមានការស្នើសុំពីសហប្រញ្ញាដូចដែលមានចែងបញ្ជាក់ក្នុងវិធាន 55.3 នៃវិធានផ្ទៃក្នុងអង្គបរិយជំនុំជម្រះក៏សម្គាល់បន្ថែមទៀតថាអនុលោមតាមវិធាន 53.3 នៃវិធានផ្ទៃក្នុងអង្គហេតុថ្មីថ្មីដែលបានចោទប្រកាន់នៅក្នុងដីកាសន្និដ្ឋានស្ថាពរមិនមែនជាផ្នែកមួយនៃកិច្ចស៊ើបសួរឡើយវគ្គខណ្ឌ11វិធាន67នៃវិធានផ្ទៃក្នុងបង្កប់ថានៅពេលចេញដីកាដំណោះស្រាយសហចៅក្រមស៊ើបអង្កេតត្រូវតែសម្រេចលើអំពើទាំងអស់ដែលកំណត់ថាជាផ្នែកមួយនៃកិច្ចស៊ើបសួររបស់ខ្លួនដោយធ្វើការទាត់ចោលអំពើទាំងនោះផ្អែកលើហេតុផលមួយក្នុងចំណោមហេតុផលនានាដែលបានលើកឡើងនៅក្នុងវគ្គខណ្ឌទី3ឬក៏បញ្ជូនជនត្រូវចោទទៅជំនុំជម្រះដោយសំអាងលើអំពើទាំងនេះសេចក្តីសម្រេចនេះមិនពាក់ព័ន្ធនឹងការអនុវត្តអំណាចឆន្ទានុសិទ្ធិឡើយនៅពេលមានអធិភាពនៃកាលៈទេសៈមួយដែលមានចែងក្នុងវិធាន 67.3 នៃវិធានផ្ទៃក្នុងជនត្រូវចោទគួរត្រូវគេបញ្ជូនទៅជំនុំជម្រះដោយផ្អែកលើអំពើទាំងនេះជំហរនេះក៏ជាជំហរនៅក្នុងមាត្រា247នៃក្រមនីតិវិធីព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាផងដែរដែលមាត្រានេះចែងថា
្រសិនបើយល់ឃើញថាអំពើនេះនោះជាបទអក្រិតមកឈឹមឬលហុចៅក្រមស៊ើបសួរសម្រេចបញ្ជូនជនត្រូវចោទទៅមុខតុលាការជំនុំជម្រះដីកាត្រូវរៀបរាប់អំពើដែលត្រូវចោទប្រកាន់និងឈ្មោះបទល្មើសតាមច្បាប់វិជ្ជខណ្ឌ12សេចក្តីសម្រេចរបស់សហចៅក្រមស៊ើបអង្កេតក្នុងការទាត់ចោលអំពើទាំងឡាយឬបញ្ជូនជនត្រូវចោទទៅជំនុំជម្រះត្រូវផ្ដល់សំអាងហេតុដោយមានចែងយ៉ាងច្បាស់ក្នុងវិធាន 67.4 នៃវិធានផ្ទៃក្នុងអង្គបរិយជំនុំជម្រះក៏រំលឹកផងដែរថាវាជាបទឋានអន្តរជាតិដែលសេចក្តីសម្រេចរបស់តុលាការទាមទារឲ្យមានការផ្ដល់សំអាងហេតុវិជ្ជខណ្ឌ13អង្គបរិយជំនុំជម្រះគូសបញ្ជាក់ថាអំពើយ៉ាងឡាយដែលបានរកឃើញនៅក្នុងអំឡុងពេលនៃកិច្ចស៊ើបសួរគឺមានលក្ខណៈច្បាស់លាស់អាចឲ្យយកមកសម្រេចសម្រាប់ការកំណត់បទចោទនៅពេលចេញនៃការដំណោះស្រាយដោយមិនគិតពីអង្គហេតុដែលសហប្រាជ្ញាបានយកមកកំណត់បទចោទពីដំបូងឡើយអំណាចរបស់អង្គបរិយជំនុំជម្រះក្នុងការបន្ថែមបទចោទឬទម្រង់នៃការទទួលខុសត្រូវនៅក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះវិជ្ជខណ្ឌ14អនុលោមតាមវិធាន 79.1 នៃវិធានផ្ទៃក្នុងនិងបទបញ្ញត្តិនៃក្រមនីតិវិធីនៃព្រះរាជាណាចក្រកម្ពុជាអង្គបរិយជំនុំជម្រះយល់ឃើញថាខ្លួនត្រូវបានផ្ដល់អំណាចឲ្យយកការកំណត់បទចោទរបស់ខ្លួនទៅជំនួសការកំណត់បទចោទរបស់សហចៅក្រមស៊ើបអង្កេតនៅពេលធ្វើការសម្រេចថាតើគួរបន្ថែមបទចោទនិងទម្រង់នៃការចូលរួមប្រព្រឹត្តយ៉ាងនេះដោយដែលសហប្រាជ្ញាបានស្នើឡើងដែរឬទេនៅក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះទោះបីជាយ៉ាងនេះក៏ដោយអង្គបរិយជំនុំជម្រះក៏ដូចសហចៅក្រមស៊ើបអង្កេតដែរមានកាតព្វកិច្ចគោរពតាមវិធានច្បាប់ដូចគ្នាហើយជាពិសេសនោះគឺវិសាលភាពនៃការស៊ើបសួរដូច្នេះអង្គបរិយជំនុំជម្រះយល់ឃើញថាខ្លួនត្រូវសម្រេចលើបណ្ដឹងតរនេះដោយធ្វើការពិនិត្យមើលថាតើអំពើទាំងឡាយដែលជាផ្នែកមួយនៃការស៊ើបសួរអាចយកមកកំណត់បទចោទតាមការស្នើឡើងរបស់សហប្រាជ្ញាដែរឬទេហើយអង្គបរិយជំនុំជម្រះត្រូវសម្រេចលើបណ្ដឹងអន្តរនេះដោយធ្វើការពិនិត្យមើលថាតើសហចៅក្រមស៊ើបអង្កេតគួរណាស់បញ្ចូលបទចោទនោះដែរឬទេភាពចាំបាច់ក្នុងការបែងចែកក្នុងការចែកបទល្មើសនិងទម្រង់នៃការទទួលខុសត្រូវនៅក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះវិជ្ជខណ្ឌ15សហមេធាវីការពារក្តីរបស់ជនត្រូវចោទសន្និដ្ឋានថាបណ្ដឹងអន្តរប្រឆាំងចំពោះដីកាបញ្ជូនរឿងទៅជំនុំជម្រះនេះមិនចាំបាច់ធ្វើឡើងឡើយពីព្រោះអង្គជំនុំជម្រះសាលាដំបូងអាចនឹងធ្វើការដោះស្រាយលើបញ្ហាដែលបានលើកឡើងទៅនេះវិជ្ជខណ្ឌ16វិធាន 67.2 នៃវិធានផ្ទៃក្នុងចែងថាដីកាបញ្ជូនរឿងទៅជំនុំជម្រះត្រូវចែងអំពីអត្តសញ្ញាណរបស់ជនជាប់ចោទការរៀបរាប់អំពីអង្គហេតុនិងបទចោទដែលកំណត់ដោយសហចៅក្រមស៊ើបអង្កេតដោយក្នុងនោះរួមទាំងបទបញ្ញត្តិព្រមទាំងដែលពាក់ព័ន្ធនិងប្រភេទនៃការទទួលខុសត្រូវផ្នែកព្រមទាំងនៅក្នុងមាត្រា247នៃក្រមនីតិវិធីព្រមទាំង
ในประเทศจีนอาจจะกัมพูชีมีบทบัญญัติสระเดียงเคลียมวยวิเทียนไตขนมนังครามในเตวิธีปรุงตัวในประเทศจีนอาจจะกัมพูชีมันมีนใจบัดทานนายนอมมันไทม์สได้ปีวิธีซักได้เดกาบรรจุเรื่องเจ้าจุนุ่มจุ่มเนี้ยกลัวแต่พอดอลไฮพอลในขนมกาลาติสะจากนี้องบริจุนุ่มเนี้ยนังอันวัดบัดทานอันระจีดវាក្យខណ្ឌ17បទដ្ឋានអន្តរជាតិទៀមទាឲ្យដេកាបញ្ជូនរឿងទៅជំនុំជម្រះចែងអំពីអង្គហេតុនៃរឿងក្តីដោយត្រូវលើកឡើងព័ត៌មានពុស្តាគ្រប់គ្រាន់ដើម្បីជូនដំណឹងជាក់លាក់ដល់ចុងចោតអំពីបទចោតដាក់បន្ទុកលើខ្លួនដើម្បីឲ្យចុងចោតអាចត្រៀមរៀបចំការពារខ្លួនបានដែលការបញ្ជូនរឿងទៅជំនុំជម្រះគួរតែចែងបទចោតនីមួយៗឲ្យបានច្បាស់លាស់និងដាច់ដោយឡែកពីគ្នាហើយគួរកំណត់អំពើជាក់លាក់ទាំងឡាយក្នុងលក្ខខណ្ឌមួយអាចឲ្យជឿជាក់បានប្រសិនបើជនជាប់ចោតត្រូវបានចោទប្រកាន់ពីទម្រង់នៃការចូលរួមនៃការបញ្ជូនរឿងទៅជំនុំជម្រះគួរចែងអំពីទម្រង់នីមួយៗដែលត្រូវបានចោទប្រកាន់4ធំមូលដ្ឋានទី1ការកខកខានក្នុងការចោទប្រកាន់អក្រិតកម្មក្រមច្បាប់ជាតិកសេចក្តីសន្ឋានរបស់ភាគីវគ្គខណ្ឌ19នៅក្នុងមូលដ្ឋានទី1នៃបណ្ដឹងអន្តរសហប្រញ្ញាផ្ដល់តនហីកថាសហចៅក្រមស៊ើបអង្កេតមានកំហុសអង្គច្បាប់មួយនៅពេលខ្លួនខកខានមិនបានចោទប្រកាន់ដូចពីបទមនុស្សឃាតនិងបទទរណកម្មដូចមានចែងនៅក្នុងក្រមព្រំទានឆ្នាំ1956និងផ្ដន់ទីតុសតាមមាត្រា3នៃច្បាប់ស្ដីពីការបង្កើតអបតកទោះបីជាបទល្មើសទាំងនោះត្រូវបានបង្ហាញទាំងស្រុងតាមរយៈអង្គហេតុដែលមាននៅក្នុងដីកាបន្ទូនរឿងទៅជំនុំជម្រះក៏ដោយសហប្រញ្ញាស្នើសុំឲ្យអង្គបរិយជំនុំជម្រះកែប្រែដីកាបន្ទូនរឿងទៅជំនុំជម្រះដោយធ្វើការបញ្ចូលបទល្មើសទាំងនេះវគ្គខណ្ឌ20អង្គបរិយជំនុំជម្រះបានរួមបញ្ចូលសេចក្តីសង្ខេបនៃសេចក្តីសន្ឋាននានាវគ្គខណ្ឌ21សហប្រញ្ញាលើកឡើងសំណើសុំកែប្រែចំពោះផ្នែកទី4នៃដីកាបញ្ជូនរឿងទៅជំនុំជម្រះដើម្បីបញ្ចូលបទមនុស្សឃាតនិងបទទរណកម្មវគ្គខណ្ឌ22សហមេធាវីការពារក្តីរបស់ជនត្រូវចោទមិនបានឆ្លើយតបជាក់លាក់ចំពោះតនហីករបស់សហប្រញ្ញាដាក់ជូនដែលថាមានការខកខានក្នុងការចោទប្រកាន់បទល្មើសក្រមច្បាប់ជាតិប៉ុន្តែសហមេធាវីការពារក្តីផ្ដោតការព្រួយបារម្ភលើសក្តានុពលដែលថាការស៊ើបអង្កេតលើបញ្ហានេះធ្វើឲ្យមានការពន្យាពេលចំពោះការចាប់ផ្ដើមការជំនុំជម្រះដោយសហមេធាវីការពារក្តីសួរថាតើសាវនាការជំនុំជម្រះលើដូចនឹងចាប់ផ្ដើមនៅពេលណាសហមេធាវីការពារក្តីសន្និដ្ឋានថាប្រសិនបើអង្គបរិយជំនុំជម្រះនឹងសម្រេចថាគួរតែធ្វើការស៊ើបអង្កេតលើករណីដូចចំពោះបទល្មើសថ្មីចំណុចនេះនឹងទាមទារឲ្យដូចចូលខ្លួនសារជាថ្មីនៅចំពោះមុខសហចៅក្រមស៊ើបអង្កេតឬអង្គបរិយជំនុំជម្រះដើម្បីធ្វើឲ្យរឿងក្តីរបស់ដូចពាក់ព័ន្ធនឹងបទចោទថ្មីការធ្វើដូច្នេះអាចធ្វើឲ្យមានការពន្យាពេលយ៉ាងយូរលើការចាប់ផ្ដើមការជំនុំជម្រះនៅពេលបញ្ហាទាំងនេះអាចដាក់នៅចំពោះមុខអង្គជំនុំជម្រះសម្រាប់ការពិចារណាបន្ថែមពីនេះសហមេធាវីការពារក្តីយល់ឃើញថា
បណ្ដឹងអត្តរនេះมันមានមូលដ្ឋានតែម្ដងពីព្រោះតន្តហ័យកថាដូចអាចត្រូវបានតុលាការកាត់ឲ្យរួចខ្លួនមិនសមហេតុផលនៅពេលពិចារណាឃើញថាគាត់បានទទួលស្គាល់ការទទួលខុសត្រូវរបស់គាត់ជាច្រើនលើកច្រើនសារចំពោះអក្រកម្មដែលគាត់បានប្រព្រឹត្តនៅស21ហើយបានសម្ដែងការសោកស្ដាយយ៉ាងស្មោះត្រង់ចំពោះជនរងគ្រោះខសេចក្តីពិចារណាវគ្គខណ្ឌ23សហចៅក្រមស៊ើបអង្កេតបានពិចារណានៅក្នុងវគ្គខណ្ឌទី152នៃដីកាបញ្ជូនរឿងទៅជំនុំជម្រះថាអង្គើជាក់លាក់មួយចំនួនដែលបានបង្ហាញតាមរយៈការស៊ើបសួរនិងដែលបានកំណត់ថាបទអក្រិតខាងលើអាចត្រូវបានកំណត់យ៉ាងច្បាស់លាស់ផងដែរស្របតាមច្បាប់ជាតិកម្ពុជាជាបទល្មើសមនុស្សធម៌និងទារុណកម្មដែលមានចែងក្នុងបទទាទុះដោយមាត្រា500មាត្រា501មាត្រា503នៃក្រមព្រហ្មទណ្ឌឆ្នាំ1956និងដោយមានចែងក្នុងមាត្រា3ថ្មីនៃច្បាប់អវតកប៉ុន្តែអំពើទាំងនេះត្រូវតែទទួលបានការចោទប្រកាន់ក្រមការកំណត់ប្រភេទបទល្មើសដែលមានលក្ខណៈខ្ពស់ជាងគេដែលក្នុងករណីនៃសំណុំរឿងនេះគឺអក្រិតកម្មប្រឆាំងមនុស្សជាតិនិងការបពៀបំពៀនយ៉ាងធ្ងន់ធ្ងរទៅលើអនុសញ្ញាទីក្រុងស៊ុនណាវចុះថ្ងៃទី12ខែសីហាឆ្នាំ1949វគ្គចក្រខណ្ឌ24សហចៅក្រមស៊ើបអង្កេតมันបានផ្ដល់ហេតុផលហេតុអ្វីខ្លួនបានចាត់ទុកបទល្មើសក្រមច្បាប់អន្តរជាតិថាមានការកំណត់បទចោទដែលមានលក្ខណៈខ្ពស់ជាងបទល្មើសក្រមច្បាប់ជាតិដូចគ្នានេះដែរសហចៅក្រមស៊ើបអង្កេតมันបានលើកឡើងមូលហេតុអង្គហេតុមូលដ្ឋានអង្គហេតុដែលខ្លួនយកមកធ្វើជាសំអាងនៅពេលដែលសហចៅក្រមស៊ើបអង្កេតលើកឡើងថាអំពើមួយចំនួនដែលបានកំណត់ដោយកិច្ចស៊ើបសួរក៏បង្កើតជាបទល្មើសក្រមច្បាប់ជាតិផងដែរដោយសារសហចៅក្រមស៊ើបអង្កេតមិនបានកំណត់និយមន័យឬចង្អុលយោងលើនិយមន័យនៃបទល្មើសក្រមច្បាប់ជាតិនិងអន្តរជាតិនៅក្នុងដីកាបញ្ជូនរឿងទៅជំនុំម្នាក់ក្នុងនីតិវិធីមុនវាមិនបង្ហាញឲ្យយើងឃើញច្បាស់ថាតើសហចៅក្រមស៊ើបអង្កេតធ្វើការសន្និដ្ឋានដោយដែលបានរៀបរាប់ខាងលើតាមរបៀបណាវគ្គខណ្ឌ25អង្គបរិយជំនុំជម្រះយល់ឃើញថាសហចៅក្រមស៊ើបអង្កេតខកខានមិនបានបង្ហាញហេតុផលចំពោះសេចក្តីសម្រេចដូច្នេះសហចៅក្រមស៊ើបអង្កេតមិនបានអនុវត្តឲ្យស្របទៅតាមលក្ខខណ្ឌនៃវិធាន 67.4 នៃវិធានផ្ទៃក្នុងនិងបទដ្ឋានអន្តរជាតិវគ្គខណ្ឌ26សហប្រិញ្ញាផ្ដល់តក្កីកោថាបទល្មើសក្រមច្បាប់ជាតិគឺផ្អែកលើអំពើដូចគ្នាដោយបទល្មើសក្រមច្បាប់អន្តរជាតិចំពោះវិសាលភាពនៃបណ្ដឹងអន្តរដោយដែលបានកំណត់ខាងលើបទល្មើសក្រមច្បាប់ជាតិត្រូវតែបង្ហាញនៅក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះដើម្បីសម្រេចថាតើសហចៅក្រមស៊ើបអង្កេតបានអនុវត្តកិច្ចរបស់ខ្លួនត្រឹមត្រូវដែរឬទេដោយមិនធ្វើការបញ្ចូលបទល្មើសក្រមច្បាប់ជាតិបន្ថែមលើបទល្មើសក្រមច្បាប់អន្តរជាតិដែលបានចោទប្រកាន់អង្គបរិយជំនុំជម្រះនឹងធ្វើការពិនិត្យថាតើបទល្មើសក្រមច្បាប់ជាតិត្រូវបានច្បាច់បញ្ចូលក្នុងបទល្មើសក្រមច្បាប់អន្តរជាតិដែរឬទេវគ្គខណ្ឌ27ដើម្បីសម្រេចថាតើបទល្មើសក្រមច្បាប់ជាតិត្រូវបានច្បាច់បញ្ចូលក្នុងបទល្មើសក្រមច្បាប់អន្តរជាតិដែលមានចែងរួចស្រាប់
នៅក្នុងដីកាបញ្ជូនទៅជំនុំជម្រះអង្គបរិយជំនុំជម្រះនឹងធ្វើការពិនិត្យថាពិនិត្យលើបទល្មើសក្រមច្បាប់ជាតិមានធាតុផ្សំដែលមិនមាននៅក្នុងបទល្មើសក្រមច្បាប់អន្តរជាតិដែរឬទេដោយដែលអង្គជំនុំជម្រះសាលាតរបស់សាលាដីអូក្រិតកម្មសម្រាប់អតីតប្រទេសយូហ្គោស្លាវីនិងសាលាក្តីអូក្រិតកម្មអន្តរជាតិសម្រាប់ប្រទេសរ៊ុនដាបានលើកឡើងប្រសិនបើបទល្មើសណាមួយទាមទារការបង្ហាញអង្គហេតុមួយដែលបទល្មើសដតីមិនទាមទារធាតុផ្សំអង្គហេតុមួយនេះគឺវាខុសគ្នានឹងធាតុផ្សំអង្គហេតុមួយទៀតការប្រៀបធៀបធាតុផ្សំនៃបទល្មើសដែលគេបានបង្កើតឡើងវិជ្ជខណ្ឌ28អង្គបរិយជំនុំជម្រះធ្វើការប្រៀបធៀបធាតុផ្សំសំខាន់សំខាន់នៃបទល្មើសក្រមច្បាប់ជាតិជាមួយនឹងធាតុផ្សំបទល្មើសអន្តរជាតិដែលត្រូវចោទប្រកាន់ជាលំអិតកបទទារុណកម្មវិជ្ជខណ្ឌ29សេចក្តីសន្និដ្ឋានបទល្មើសក្រមច្បាប់ជាតិចំពោះបទទារុណកម្មវិជ្ជខណ្ឌ30អង្គបរិយជំនួសញោមរះយល់ឃើញថាធាតុផ្សំអត្តនោម័តដំបូងចំពោះនិយមន័យក្រមច្បាប់ជាតិថាដើម្បីឲ្យអ្នកនោះឈឺជាខ្លាំងហើយធ្លាយប្រាប់ព័ត៌មានផ្សេងៗដែលមានប្រយោជន៍ដល់ការប្រព្រឹត្តអកតកម្មមជ្ឈិមណាមួយក្តីគឺខុសពីនិយមន័យក្រមច្បាប់អន្តរជាតិនិយមន័យក្រមច្បាប់ជាតិមិនត្រឹមតែទាមទារឲ្យមានការប្រព្រឹត្តអកតកម្មក្នុងគោលបំណងយកព័ត៌មានប៉ុណ្ណោះទេវាថែមទាំងទាមទារលក្ខណ្ឌថាព័ត៌មាននោះចាំបាច់ដល់ការប្រព្រឹត្តអកតកម្មឬមជ្ឈិមអង្គបរិយជំនុំជម្រះយល់ឃើញថាដើម្បីកាត់ទោសបុគ្គលណាម្នាក់ពីបទល្មើសក្រមច្បាប់ជាតិវានឹងមិនគ្រប់គ្រាន់ឡើយក្នុងការបង្ហាញថាបុគ្គលនោះបានធ្វើទារុណកម្មក្នុងគោលបំណងយកព័ត៌មានឬចម្លើយសារភាពដែលធៀបសមនេះគឺជាលក្ខខណ្ឌកំណត់ក្នុងនិយមន័យក្រមច្បាប់អន្តរជាតិវិជ្ជខណ្ឌ31ធៀបសមអត្តនោម័តទី2ដែលជាលក្ខខណ្ឌនៅក្នុងបទល្មើសក្រមច្បាប់ជាតិគឺធ្វើទារុណកម្មដើម្បីសងសឹកធៀបសមនេះមានលក្ខខណ្ឌស្រដៀងគ្នានឹងគោលបំណងនៃការដាក់ទណ្ឌកម្មដែលមានកំណត់ក្នុងនិយមន័យក្រមច្បាប់អន្តរជាតិនៅពេលដែលយកតែគោលបំណងជាក់លាក់មួយនេះមកពិចារណាធៀបសមនៃបទល្មើសក្រមច្បាប់ជាតិនិងអន្តរជាតិគឺដូចតែគ្នា32ធៀបសមអត្តនោម័តទី3នៃបទល្មើសក្រមច្បាប់ជាតិគឺធ្វើទារុណកម្មដោយអំពើចិត្តប្រៃធៀបសមនេះมันមានលក្ខខណ្ឌស្មើគ្នាទៅនឹងនិយមន័យក្រមច្បាប់អន្តរជាតិឡើយធៀបសមនេះហាក់ដូចជាមានលក្ខណៈទូលាយជាងធៀបសមមួយក្នុងចំណោមធៀបសមទាំងឡាយដែលកំណត់នៅក្នុងនិយមន័យក្រមច្បាប់អន្តរជាតិវិជ្ជខណ្ឌ33អង្គបរិយជំនុំជម្រះសន្និដ្ឋានថានិយមន័យនៃទារុណកម្មដែលបានលើកឡើងនៅក្នុងក្រមព្រហ្មទណ្ឌឆ្នាំ1956មានធាតុផ្សំអត្តនោម័តចំនួន2ដែលមិនបានបញ្ចូលនៅក្នុងនិយមន័យក្រមច្បាប់អន្តរជាតិធាតុផ្សំនោះគឺគោលបំណងនៃការធ្វើទារុណកម្មដើម្បីឲ្យឈឺចាប់ឲ្យឈឺជាខ្លាំងហើយធ្លាយប្រាប់ព័ត៌មានផ្សេងផ្សេងដែលមានប្រយោជន៍ដល់ការប្រព្រឹត្តអកតកម្មឬមជ្ឈិមណាមួយក្តីនឹងការធ្វើទារុណកម្មដោយអំពើចិត្តប្រៃខបទមនុស្សឃាតវិជ្ជខណ្ឌ34សេចក្តីសន្និដ្ឋាននៃអង្គបរិយជំនុំជម្រះលើបទមើលក្រមច្បាប់ជាតិចំពោះបទមនុស្សឃាតនិងបទមនុស្សឃាតដោយគិតទុកជាមុនវិជ្ជខណ្ឌ35ចេតនាត្រឹមចង់ឲ្យតតិយជនឈឺដោយមិនមានបំណងធ្វើឲ្យស្លាប់
ឺគ្រប់គ្រាន់ក្នុងការរកពីរដ្ឋភាពរបស់បុគ្គលម្នាក់ចំពោះបទមនុស្សឃាតអនុលោមតាមមាត្រា503នៃក្រមព្រំទានប៉ុន្តែបទល្មើសក្រមច្បាប់អន្តរជាតិទាមទារឲ្យមានចេតនាធ្វើឲ្យស្លាប់ឬធ្វើឲ្យមានការខូចខាតធ្ងន់ធ្ងរលើរូបកាយឬបង្កព្យសនកម្មធ្ងន់ធ្ងរដូច្នេះបទល្មើសក្រមច្បាប់ជាតិទាមទារធាតុផ្សំអត្តនោម័ត1ដែលមានទម្រង់ស្រាលជាងចំពោះចេតនាដែលជាលក្ខខណ្ឌនៅក្នុងបទល្មើសក្រមច្បាប់អន្តរជាតិវាមិនទាមទារឲ្យមានការបង្ហាញអង្គហេតុដែលមិនមែនជាលក្ខខណ្ឌនៅក្នុងបទល្មើសក្រមច្បាប់អន្តរជាតិដូច្នេះវាមិនចាំបាច់ឲ្យអង្គបរិយជំនុំជម្រះធ្វើការពិចារណាបទមនុស្សឃាតដោយមិនមានចេតនាធ្វើឲ្យស្លាប់ដោយមានចែងនៅក្នុងមាត្រា503នៃក្រមព្រំទានដើម្បីដាក់បញ្ចូលនៅក្នុងដីកាបន្ទូនរឿងទៅជំនុំជម្រះឡើយពីព្រោះតែបទមើលនេះបានបញ្ចូលក្នុងបទមើលក្រមច្បាប់អន្តរជាតិដែលមានចែងរួចហើយក្នុងដីកានោះវគ្គសិក្ខា36បទមនុស្សឃាតគិតទុកជាមុនអនុលោមតាមក្រមព្រំទានឆ្នាំ1956ទាមទារធាតុផ្សំជាក់លាក់ចំពោះការគិតទុកជាមុនដែលធៀបចំនេះມັນទៀមទានៅក្នុងបទមើលក្រមច្បាប់អន្តរជាតិឡើយហើយបទមើលនេះក៏ទៀមទាធៀបចំនៃចេតនាធ្វើឲ្យស្លាប់ផងដែរប៉ុន្តែធៀបចំនៃចេតនាធ្វើឲ្យស្លាប់ឬធ្វើឲ្យមានការខូចខាតធ្ងន់ធ្ងរលើរូបកាយឬបង្កព្យសនកម្មធ្ងន់ធ្ងរដោយដឹងច្បាស់ថាការវាយប្រហារនោះនឹងនាំដល់ស្លាប់ធៀបចំគ្រប់គ្រាន់ក្នុងការកំណត់ពីរដ្ឋភាពអនុលោមតាមបទមើលក្រមច្បាប់អន្តរជាតិបទចោតត្រួតវគ្គសិក្ខា37ដោយរកឃើញថាបទទរណកម្មនិងបទនុស្សឃាតគិតទុកជាមុនក្រមច្បាប់ជាតិមិនត្រូវរួមបញ្ចូលក្នុងបទមើលក្រមច្បាប់អន្តរជាតិអង្គបរិយជំនុំជម្រះនៅពេលនេះនឹងធ្វើការពិនិត្យថាតើបទល្មើសទាំងពីរនេះតាមផ្លូវច្បាប់អាចបញ្ចូលក្នុងដីកាបញ្ជូនទៅជំនុំជម្រះដែរឬទេពីព្រោះតើបទល្មើសទាំងពីរនេះបានផ្អែកលើអង្គហេតុដូចគ្នាដោយបទល្មើសក្រមច្បាប់អន្តរជាតិដែរដែលមានចែងស្រាប់ក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះវគ្គសិក្ខា38អង្គបរិយជំនុំជម្រះសង្កេតឃើញថាទាំងវិធានផ្ទៃក្នុងទាំងច្បាប់កម្ពុជាមិនមានបទបញ្ញត្តិចែងពាក់ព័ន្ធនឹងលទ្ធភាពក្នុងការចែងបទចោទផ្សេងៗគ្នាចំពោះអំពើដូចគ្នានៅក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះដូច្នេះដោយមានចែងក្នុងមាត្រា12នៃកិច្ចព្រមព្រៀងអង្គបរិយជំនុំជម្រះនឹងស្វែងរកបទឋានណែនាំចំពោះវិធាននីតិវិធីដែលបានបង្កើតនៅកម្រិតអន្តរជាតិវគ្គសិក្ខា39យុទ្ធសាស្ត្ររបស់សាលាក្តីអន្តរជាតិពិសេសចែងថានៅក្នុងដំណើរការក្តីព្រមទានអន្តរជាតិគេអនុញ្ញាតឲ្យបញ្ចូលបទចោតខុសៗគ្នាចំពោះអំពើតែមួយនៅក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះទាំងសាលាក្តីឧក្រិដ្ឋកម្មអន្តរជាតិសម្រាប់អតីតប្រទេសយូហ្គោស្លាវីទាំងសាលាក្តីឧក្រិដ្ឋកម្មអន្តរជាតិសម្រាប់ប្រទេសរ្វាន់ដាមានយុទ្ធសាស្ត្រជាច្រើនតែគ្រប់គ្រងចំពោះការអនុវត្តឬការចោតត្រួតតុលាការពិសេសសម្រាប់ប្រទេសតុលាការពិសេសប្រទេសសេរ៉ាលេអូនក៏បានប្រកាន់យកការអនុវត្តបែបនេះដែរគេសង្កេតឃើញថាសហចៅក្រមស៊ើបអង្កេតបានបញ្ចូលនៅក្នុងដីកាបន្ទូនរឿងទៅជំនុំជម្រះនៅអក្រិតកម្មប្រឆាំងនឹងមនុស្សជាតិ
นังการรมลูกบำเพียนทุนเงาเลืออนุสัญญากรองสนายจมพูอำเภอโดยเขียเวียกเหยียคันสายสับองบริจมุนเลี้ยงกัดสมก้อคืนถากาบรรโจลบอดเจ้าเลิกปีมวยจมพูอำเภอโดยเขียในขนมได้กาบรรจุเรื่องเตยจมุนจมเรียมันบานปะปอดอลกูลกาขมียนบอดมือประสันบาขมียนจวบใจปีพรูเบียมันเปียป้อนนังกากำนัดเจะเละลือกาตัวขอเตยกาดักตัวจันกรรมกาดักตัวจันกรรมหรือบ่อนมือกระดมจวบจีดได้เนื้อใจบรรโตเมียนอาจจะเพียบเวียเสียคันสายสับมวยดอยซาเจียปัญหาบรรทายมวยจีดองบริจุนุมเรเตยทัวกาปิจารณาดังใบจอดประกันทาตาบอดเดรุนกรรมนองบอดมนุษย์เขียดโดยเมียนใจในครงกรรมพรมตอนชนามปวนมร้อยหาสับปมวยนักอายดอนเตตุบาลนักปีนิดได้หรือตีบรรทบปีกาวิเพียองบริจุมุนยะสันทานโดยนิดได้มูลทานองเฮดจุมพวกบอดเมื่อกรองฉบับจีดเวียกเสียคันสายสปีองบริจุมนุมนะเมียนกาตาปกัยกรบตามเดกาสันทานบรรทุนดึงเตยจุมนุมนะดารับนะเมียนกาบรรโจนบัตรรุนกรรมนังบัตรนุสเคียดกรองจุอาบจีดปีปลูกกาทุกกากายแปรนามวยจมพัวเดกาบรรทุนดึงเตยจุมนุมนะตะบานกำนัดดาววิสาลเพียบในบรรดังเตนั่งมูลฐานโดยเด็กบานโดยมีเรียบรอบในครองสารณะบันดาลเต๋อโดยซาทิศจำในบัดออกครัครองความเจียดเมียนและคณะข้อเหนียวปีทิศจำครองจอบอันดาเจียดองบริจุมนุมจุมเรียนังพระดาให้พ่อดอกบักล้วนในครองศึกในสมรัยนองการในได้ตมรงในการตัวเขาเตยมันเมียนพอตางความเตยกรุบกร้อนดังใบถือการจอดประกันจนเตยเจ้าเวียกเสียคันสายสบใบโดยฉะนั้นองบริจุนุมเนี่ยโยนคืนถาเวียกเสียการซ้อมสลบหายอาจพือตะบานขนองกาใจบอดเตียนกรรมนังเครียดกรรมกระตุกจุมนกระดมฉบับจีดบรรโจขนมได้กาบรรจุเรื่องเตยจุ่มนมจุ่มเละประสันบางเมียนพอตังบรรจะจำเตยปีพรัวแต่บ่อนเมื่อจังปีนี้เมียนเทียบซ้ำได้เหมือนเมียนบรรโจในขนมบ่อนเมื่อครองชอบอันดาจีดให้เนื้อแต่อายปรอนเตี้ยตุกบานเนื้อเป็นปัจจุบันนี้การถวยโดยเช่นนี้นังเทียนี้ดอกกากรุบสุดดอกบ่อจุนเตยเจ้าขนมกาดตัวบานกาจุ่มนมนังอันปีประเภทนั่งสำอางในบอดเจ้าได้ดักมันตกเลือกล้วนนั่งซึดตัวจูบบานเป็นเวลีนั่งซ้ำเพียรครุบกร้อนนำใบเรียบจำกาเปียกล้วนโดยเมียนใจขนงเมตราสามสปรามทำไมในฉบับอบตก่อเวียกเสียคันสายสบวนองบริชมุมยมเรียอาจบรรโจบอดเตรนกรรมนังบอดเขตกรรมกระตุกจมุนอนุลามตามกรมปรมตอนชนามปอมรอยหาสปมวยดอรามนาอังไฮต์ในขนงเดกาบรรจุเรื่องเตยจมุนจมเรได้เจ็บในมวยในกระสุบสัวกรุบกรอนขนงกาดับบรรโจดอยซาสะจากกรมเซมเกตเหมือนบานปอไฮต์พอลจมพัวสิกได้ซ้อนทานดอกบักลวนทาอ่อมปื้อมวยจมนวนได้บานกำนัดขนมไก่ซุบซัวก่อบานบังการเจียบบอดมือครองจูอับจีดโดยฉะนั้นและคันดำเรานุคือเตยทุกกาผินัดทาตาอำเภอจังไรได้มีใจขนมเดกาบรรจุเรื่องเตยจุ่มนมเนี้ยกรุบกรอนขนมกาบรรจุจนเตยเจ้าเตยจุ่มนมเนี้ยจมพวกบอดมือจังนุคได้หรือตีบอดเทียรนกรรมเวียกเขียคันกายสับประบายองบริจุนุมจุมเรียยลเคินถาเมียนมูลฐานองไฮต์ครบกรอนนงกาจอดประกันจนเตยจอด
ក្រមទម្រង់នៃការទទួលខុសត្រូវលើការរៀបចំផែនការការបង្គាប់បញ្ជាការញុយញងនិងការជួយនិងទំនុកបម្រុងនិងការទទួលខុសត្រូវរបស់ថ្នាក់លើចំពោះទារុណកម្មដែលអ្នកនៅក្រមបង្គាប់របស់ដូចបានប្រព្រឹត្តលើអ្នកទោសក្នុងគូបំណងធ្វើឲ្យឈឺខ្លាំងជាខ្លាំងហើយធ្លាយប្រាប់ព័ត៌មានផ្សេងផ្សេងដែលមានប្រយោជន៍ដល់ការប្រព្រឹត្តបទល្មើសដល់តែទៀតអំពើទាំងនេះត្រូវបានកំណត់តាមច្បាប់ថាបទទារុណកម្មអនុលោមតាមមាត្រា500នៃក្រមព្រំទានឆ្នាំ1956ហើយអាចផ្ដន្ទាទោសបានតាមមាត្រា3ថ្មីនៃច្បាប់អវតកវគ្គសិក្ខា99វគ្គសិក្ខាទី90ដល់វគ្គសិក្ខាទី93នៃនីតិការបញ្ជូនរឿងទៅជំនុំជម្រះរៀបរាប់ពីភស្តុតាងដែលលើកឡើងថាដូចបានប្រព្រឹត្តទារុណកម្មដោយមានឆ្លោកបញ្ចាំងក្នុងបទចោតចំពោះអង្គហេតុនៅក្នុងវគ្គសិក្ខាទី153អង្គបរិយាជំនុំជម្រះមិនបានកំណត់អង្គហេតុជាក់លាក់ចេញពីវគ្គសិក្ខាទាំងនេះដែលអាចអនុញ្ញាតចំពោះការចោទប្រកាន់ឬការប្រព្រឹត្តបទទារុណកម្មក្រុមច្បាប់ជាតិដូច្នេះទម្រង់នៃការទទួលខុសត្រូវមិនបានដាក់បញ្ចូលវគ្គសិក្ខា100អង្គបរិយាជំនុំជម្រះរកឃើញថាมันមានភស្តុតាងគ្រប់គ្រាន់ក្នុងនៃការបញ្ជូនរឿងទៅជំនុំជម្រះដែលបញ្ជាក់ថាទារុណកម្មបានធ្វើឲ្យដោយអំពើចិត្តប្រៃដើម្បីអាចឲ្យអង្គបរិយាជំនុំជម្រះបញ្ចូលធាតសំនៃបទមើលក្រមច្បាប់ជាតិនៅក្នុងបទចោតខមនុស្សជាតិគិតទុកជាមុនវគ្គសិក្ខា102អង្គបរិយាជំនុំជម្រះយល់ឃើញថាមានមូលដ្ឋានអង្គហេតុគ្រប់គ្រាន់ក្នុងការចោទប្រកាន់ជនទៅចោទក្រុមគម្រងនៃការទទួលខុសត្រូវលើការរៀបចំផែនការការបង្គាប់បញ្ជាការញុយញងនិងការជួយនិងទំនុកបម្រុងនិងការទទួលខុសត្រូវរបស់ថ្នាក់លើចំពោះបទមនុស្សឃាតគិតទុកជាមុនដែលបានប្រព្រឹត្តឡើងដោយបុគ្គលិកក្រុមបង្គាប់របស់ខ្លួននៅមន្ទីរស21រួមទាំងនៅជើងឯកអង្គហេតុទាំងនេះត្រូវបានគេកំណត់តាមផ្លូវច្បាប់ថាជាបទមនុស្សឃាតគិតទុកជាមុនអនុលោមតាមមាត្រា501និងមាត្រា506នៃក្រមព្រំដែនឆ្នាំ1956ហើយផ្ដន្ទាទោសតាមមាត្រា3ថ្មីនៃច្បាប់អវតកវគ្គសិក្ខា103បទទារុណកម្មនឹងបទមនុស្សឃាតគិតទុកជាមុនអនុលោមតាមក្រមព្រំដែនឆ្នាំ1956มันមាននៅក្នុងចំណោមបទចោតដែលសហចៅក្រមស៊ើបអង្កេតជូនដំណឹងដល់ជនទៅចោតនៅពេលចូលខ្លួនដំបូងឬក្នុងដំណាក់កាលក្រោយមកទៀតវគ្គសិក្ខា104អង្គហេតុគ្រប់គ្រងធៀបសំដែលបានបង្កើតឡើងជាក់លាក់ចំពោះបទមើលក្រមច្បាប់ជាតិត្រូវបានបញ្ចូលក្នុងវិសាលភាពនៃកិច្ចស៊ើបសួរដែលធ្វើឡើងដោយសហចៅក្រមស៊ើបអង្កេតដោយសារអង្គហេតុទាំងនេះត្រូវបានចោទប្រកាន់នៅក្នុងនីតិការសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរចំពោះធៀបសំជាក់លាក់លើបទទារុណកម្មក្រមច្បាប់ជាតិធ្វើទារុណកម្មដើម្បីឲ្យឈឺជាខ្លាំងហើយធ្លាយប្រាប់ព័ត៌មានផ្សេងៗដែលមានប្រយោជន៍ដល់ការប្រព្រឹត្តអកុសលកម្មឬមជ្ឈមណាមួយក្តីអង្គបរិយជំនុំជម្រះចង្អុលយងជាក់លាក់លើវគ្គសិក្ខាទី52វគ្គសិក្ខាទី110និងវគ្គសិក្ខាទី112ឆនៃវគ្គសិក្ខាទី113កនៅក្នុងនីតិការសន្ធានបញ្ជូនរឿងទៅជំនុំជម្រះចំពោះធៀបសំជាក់លាក់លើបទនុស្គៀតគិតទុកជាមុនក្រមច្បាប់ជាតិចេតនាធ្វើឲ្យស្លាប់នឹងការគិតទុកជាមុនអង្គបរិយជំនុំជម្រះយោងលើវគ្គសិក្ខាទី54ទី55
វាក្យខណ្ឌទី108និងទី113ខនៅក្នុងដីកាសន្តានបញ្ជូនរឿងឲ្យស៊ើបសួរវាក្យខណ្ឌ105វិធានផ្ទៃក្នុងមើលឃើញច្បាស់អំពីលទ្ធភាពដែលថាការកំណត់បទចោតអាចមានការប្រែប្រួលសូម្បីក្នុងដំណាក់កាលជំនុំជម្រះលើអង្គសេចក្តីការបន្ថែមបទចោតនៅក្នុងដំណាក់កាលនេះមិនបានប៉ះពាល់សិទ្ធិដល់ជនទៅចោតក្នុងការទទួលបានការជូនដំណឹងអំពីបទចោតដោយមានចែងក្នុងមាត្រា35ថ្មីនៃច្បាប់អវតកដោយសារជនទៅចោតអាចនឹងមានឱកាសការពារខ្លួនចំពោះបទល្មើសជាក់លាក់ទាំងនេះក្នុងអំណុងពេលជំនុំជម្រះឬអង្គសេចក្តីវគ្គខណ្ឌ106ដូច្នេះអង្គបរិយជំនុំជម្រះយល់ឃើញថាបទយរណកម្មនិងបទមូសគីតគិតទុកជាមុនក្រុមច្បាប់ជាតិអាចបន្ថែមនៅក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះបាន5ធំមូលដ្ឋានទី2ការខកខានក្នុងការដាក់បញ្ចូលសហអង្គកម្មរួមជាតិទម្រង់នៃការទទួលខុសត្រូវមួយប្រភេទកសេចក្តីសន្និដ្ឋានរបស់ភាគីវគ្គខណ្ឌ53នៅក្នុងមូលដ្ឋានទី2នៃបណ្ដឹងអន្តរសហប្រាជ្ញាផ្ដាល់តនហីកថាសហចៅក្រមសឹមកិច្ចមានកំហុសអង្គច្បាប់មួយនៅពេលដែលខ្លួនខកខានមិនបានចោទប្រកាន់ដូចថាបានប្រព្រឹត្តអក្រកម្មតាមរយៈការចូលរួមប្រព្រឹត្តនៅក្នុងសហអក្រកម្មរួមទោះបីជាទម្រង់នៃការទទួលខុសត្រូវមួយបែបនេះបានលាតត្រដាងទាំងស្រុងតាមរយៈអង្គហេតុដោយបានរកឃើញក្នុងដីកាបញ្ជូនរឿងទៅជំនះក៏ដោយវគ្គខណ្ឌ54អង្គបរិយជំនុំជម្រះធ្វើការសង្ខេបសេចក្តីសន្និដ្ឋានរបស់ភាគីវគ្គខណ្ឌ55សហប្រាជ្ញាស្នើឡើងថាដីកាបញ្ជូនរឿងទៅជំនុំជម្រះគួរតែធ្វើការកែប្រែដោយយកវគ្គខណ្ឌដែលបានស្នើឡើងនៅក្នុងសារណាបណ្ដឹងអន្តរមកជំនួសនឹងវគ្គខណ្ឌទី153វគ្គខណ្ឌ56សហមេធាវីការពារក្តីមិនធ្វើការឆ្លើយតបជាក់លាក់ទៅនឹងតនហិកោលើកំហុសអង្គច្បាប់ចំពោះសហអង្គកម្មរួមដែលសហប្រាជ្ញាបានដាក់ជូនឡើយវគ្គខណ្ឌ57នៅក្នុងសារណាតបចំពោះសារណារបស់អ្នកដែលមិនមែនជាភាគីនៃរឿងក្តីសហមេធាវីការពារក្តីសន្និដ្ឋានថាមូលដ្ឋានសម្រាប់ការទទួលខុសត្រូវលើសហអង្គរដ្ឋកម្មរួមនិងហេតុផលដែលលើកឡើងដោយសហប្រាជ្ញានៅក្នុងសារណាបណ្ដឹងអន្តរដើម្បីបញ្ចូលបទចោតនៅក្នុងនៃការបញ្ជូនរឿងទៅជំនះមិនមានមូលដ្ឋានឡើយដោយសារដូចនឹងបុគ្គលិកក្រុមអវ័តរបស់គាត់បានបញ្ជាក់យ៉ាងច្បាស់ជូនដល់សហចៅក្រមសឹមកិច្ចអំពីលក្ខណៈនៃទួលនីតិរបស់ពួកគេនឹងការជួរួចូលរួមផ្សេងៗគ្នានៅក្នុងការប្រព្រឹត្តអក្រកម្មនៅស21សហមេធាវីការពារក្តីផ្ដល់អំណាចអំណាងបន្តទៀតថាសារណារបស់អ្នកដែលមិនមែនជាភាគីនៃរឿងក្តីបានលាតត្រដាងមន្ទិលសង្ស័យពាក់ព័ន្ធនឹងលទ្ធភាពនៃការអនុវត្តទស្សនីយសហអង្គរកម្មរួមនៅអវតកដែលជាទស្សនីយដែលថាទស្សនីយនេះมันបានរំលោភបំពានលើគោលការណ៍គ្មានបទមើលប្រសិនបើគ្មានច្បាប់ចែងហើយសហមេធាវីការពារក្តីលើកឡើងថាប្រភេទទី2និងប្រភេទទី3ជាការពិតណាស់គឺមានភាពចម្រូងចម្រាសនៅក្នុងចំណុចចុងក្រោយសហមេធាវីការពារក្តីលើកឡើងថាប្រសិនបើអង្គបរិយជំនុំជម្រះរកឃើញថាទ្រឹស្ដីនៃសហអង្គរកម្មរួមយកមកអនុវត្តនៅអវតកបញ្ហាចោតលើការទទួលខុសត្រូវរបស់ដូច
ក្រុមទម្រង់នៃការទទួលខុសត្រូវមួយនេះគួរតែយកទៅដោះស្រាយនៅក្នុងដំណាក់កាលជំនុំជម្រះឬអង្គសេចក្តីខសេចក្តីពិចារណាវគ្គខណ្ឌ112អនុលោមតាមលក្ខខណ្ឌតម្រូវនៃដីកាបញ្ជូនរឿងទៅជំនុំជម្រះអង្គបរិយជំនុំជម្រះត្រូវពិនិត្យមើលបញ្ហាសហអង្គកម្មរួមនៅក្នុងដំណាក់កាលនេះជាជាងទុកវាចោលហើយបង្កើតជាបញ្ហាដល់អង្គជំនុំជម្រះសាលាដំបូងវគ្គខណ្ឌ59អនុលោមតាមវិធាន 67.2 នៃវិធានផ្ទៃក្នុងនៃការបញ្ជូនរឿងទៅជំនុំជម្រះត្រូវចែងអំពីអត្តសញ្ញាណរបស់ជនត្រូវចោតការរៀបរាប់អំពីអង្គហេតុនិងបទចោតដែលសហជាក្រុមស៊ើបអង្កេតបានកំណត់ដោយរួមទាំងបទបញ្ញត្តិព្រំទានដែលពាក់ព័ន្ធនិងប្រភេទនៃការទទួលខុសត្រូវព្រំទានសហអង្គកម្មរួមដែលជាទម្រង់នៃការទទួលខុសត្រូវព្រំទានទាមទារឲ្យមានការចែងក្នុងនៃការបញ្ជូនរឿងទៅជំនុំជម្រះដូច្នេះអង្គបរិយជំនុំជម្រះត្រូវពិនិត្យមើលបញ្ហាសហអង្គរកម្មរួមនៅក្នុងដំណាក់កាលនេះជាជាងទុកវាចោលហើយបង្កើតជាបញ្ហានៅសាលាដំបូងវគ្គខណ្ឌ60ចំពោះមូលដ្ឋាននៃតណ្ហិកដែលសហប្រាជ្ញាលើកឡើងអង្គបរិយជំនុំជម្រះបានអញ្ជើញអ្នកដែលមិនមែនជាភាគីនៃរឿងក្តីឲ្យដាក់សារណាដើម្បីផ្ដល់ព័ត៌មានដល់អង្គបរិយជំនុំជម្រះឲ្យបានគ្រប់គ្រាន់លើទស្សនៈទាននៃសហអង្គរកម្មរួមព័ត៌មានដែលទទួលបានគឺជាត្រីវិស័យដឹកនាំអង្គបរិយជំនុំជម្រះឲ្យធ្វើការសិក្សាកាន់តែពុស្ដាលើវិសាលភាពនៃការស៊ើបអង្កេតចំពោះទម្រង់នៃការទទួលខុសត្រូវផ្សេងៗដែលអាចមានអង្គបរិយជំនុំជម្រះក៏សម្គាល់ឃើញថាក្រមព្រំទានឆ្នាំ1956ទទួលស្គាល់ភាពខុសគ្នារវាងការប្រព្រឹត្តរួមគ្នានិងការសំគំនិតដែលចំណុចនេះនៅជាធរមាននៅក្នុងសារណារបស់អ្នកដែលមិនមែនជាភាគីនៃរឿងក្តីយើងសង្កេតឃើញថាសហអង្គរកម្មរួមគឺជាទម្រង់នៃការទទួលខុសត្រូវមួយប្រភេទក្នុងការរៀបរាប់ពីស្ថានភាពអង្គហេតុដែលអង្គរកម្មបានប្រព្រឹត្តរួមគ្នាដោយចារីពីរនាក់ឬច្រើនជាងនេះអង្គបរិយជំនុំជម្រះយល់ឃើញថាសេចក្តីសង្កេតនេះគឺស្របជាមួយអត់បានបកទេអឺ English translation ខ្ញុំសូមបន្តអង្គបរិយជំនុំជម្រះយល់ឃើញថាសេចក្តីសង្កេតនេះគឺស្របជាមួយឯកសាររបស់ពុំសាយលើបញ្ហានេះចំណុចនេះវាពាក់ព័ន្ធក្នុងការសម្រេចថាអត់មកតើអាចឲ្យខ្ញុំបន្តទៀតទេខ្ញុំសូមចាប់ដើមអានពីទីវគ្គខណ្ឌ60ឡើងវិញចំពោះមូលដ្ឋាននៃតលហិកដែលសហប្រាជ្ញាលើកឡើងអង្គបរិយជំនុំជម្រះបានអញ្ជើញអ្នកដែលមិនមែនជាភាគីនៃរឿងក្តីឲ្យដាក់សារណាដើម្បីផ្ដល់ព័ត៌មានដល់អង្គបរិយជំនុំជម្រះឲ្យបានគ្រប់គ្រាន់លើទស្សនៈទាននៃសហអង្គរកម្មរួម
ព័ត៌មានដែលទទួលបានគឺជាត្រីវិស័យដឹកនាំអង្គបរិយជំនុំជម្រះឲ្យធ្វើការសិក្សាកាន់តែពិសាលើវិសាលភាពនៃការស៊ើបអង្កេតចំពោះទម្រង់នៃការទទួលខុសត្រូវផ្សេងៗដែលអាចមានអង្គបរិយជំនុំជម្រះក៏សង្កល់ឃើញថាក្រមព្រំទានឆ្នាំ1956ទទួលស្គាល់ភាពខុសគ្នារវាងការប្រព្រឹត្តរួមគ្នានិងការសំគំនិតដែលចំណុចនេះនៅជាធរមាននៅក្នុងសារណារបស់អ្នកដែលមិនមែនជាភាគីនៃរឿងក្តីយើងសង្កេតឃើញថាសហអង្គក្រមរួមគឺទំនងជាទម្រង់នៃការទទួលខុសត្រូវមួយប្រភេទក្នុងការរៀបរាប់ពីស្ថានភាពអង្គហេតុដែលអង្គកម្មបានប្រព្រឹត្តរួមគ្នាចារីពីរនាក់ឬក៏ច្រើនជាងនេះអង្គបរិយជំនុំជម្រះយល់ឃើញថាសេចក្តីសង្កេតនេះគឺស្របជាមួយនឹងឯកសាររបស់ពុំសាយលើបញ្ហានេះចំណុចនេះវាពាក់ព័ន្ធក្នុងការសម្រេចថាតើទម្រង់នៃការទទួលខុសត្រូវមួយនេះអាចយកមកអនុវត្តនៅចំពោះមុខអវតកដែរឬទេហើយទម្រង់មួយនេះអាចមានឥទ្ធិពលលើការសិក្សាវិនិច្ឆ័យលើវិសាលភាពនៃការស៊ើបអង្កេតដែរឬទេវាក្យខណ្ឌ61យោងតាមលក្ខខណ្ឌនៅក្នុងវិធាន 67.4 នៃវិធានផ្ទៃក្នុងដែលការដំណោះស្រាយត្រូវតែផ្ដល់ហេតុផលអង្គបរិយជំនុំជម្រះក៏សម្គាល់ឃើញថាសហចៅក្រមស៊ើបអង្កេតខកខានក្នុងការផ្ដល់ហេតុផលថាតើហេតុអ្វីបានជាបដិសេធចោលសំណើរបស់សហប្រញ្ញាស្នើសុំបញ្ចូលការចោលប្រកាន់លើសហកម្មសិទ្ធិរួមសហអង្គក្រិតកម្មរួមដែលបានប្រព្រឹត្តឡើងនៅក្នុងក្របខ័ណ្ឌស21ម្យ៉ាងទៀតចំពោះទម្រង់នៃការទទួលខុសត្រូវនានាសហចៅក្រមស៊ើបអង្កេតមិនបានពន្យល់ការកំណត់បទចោទដែលខ្លួនជ្រើសរើសវាក្យខណ្ឌ62អង្គបរិយជំនុំជម្រះយោងលើដីកាសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរនឹងដីកាបំបែករឿងក្តីចំពោះការចោទប្រកាន់សហអង្គក្រិតកម្មរួមសេចក្តីសន្និដ្ឋានលើការស៊ើបសួរនៅក្នុងសំណុំរឿងលេខ001វគ្គខណ្ឌ63នៅថ្ងៃទី23ខែមិថុនាឆ្នាំ2008សហចៅក្រមស៊ើបអង្កេតបានជូនដំណឹងដល់ភាគីនានានិងមេធាវីរបស់ពួកគេអនុលោមតាមវិធាន 66.1 នៃវិធានផ្ទៃក្នុងដោយជម្រាបថាសហចៅក្រមស៊ើបអង្កេតបានបញ្ចប់កិច្ចស៊ើបសួរចំពោះសំណុំរឿងលេខ001វគ្គខណ្ឌ64សកម្មភាពនិងសមាជិកភាពនៃគណៈមន្ទីរស21និងដំណាក់ការរៀបចំផែនការបង្កើតស21ត្រូវបានស៊ើបសួរនៅក្នុងសំណុំរឿងលេខ001ប៉ុន្តែសហចៅក្រមស៊ើបអង្កេតមិនបានចង្អុលបញ្ជាក់ប្រាប់សហប្រាជ្ញានៅដំណាក់កាលណាមួយអំពីអង្គហេតុទាំងនេះថាជាអង្គហេតុថ្មីដែលពាក់ព័ន្ធនឹងការប្រព្រឹត្តអង្គក្រិតកម្មរួមឬសហអង្គក្រិតកម្មរួមឡើយអនុលោមតាមវិធាន 55.3 នៃវិធានផ្ទៃក្នុងជាលទ្ធផលมันមានការប្រួយផ្ដើមចេញដោយការសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរបន្ថែមចំពោះការប្រព្រឹត្តរួមឬសហអង្គក្រិតកម្មរួមដែលកើតឡើងនៅស21ហើយมันមានសំណើធ្វើឡើងដើម្បីសុំការស៊ើបសួរបន្ថែមចំពោះទម្រង់នៃការទទួលខុសត្រូវទាំងនេះឡើយដូច្នេះទោះបីអង្គហេតុ
ដោយដែលបានលើកឡើងនៅក្នុងនៃការបញ្ជូនរឿងទៅជំនុំជម្រះលាតត្រដាងលទ្ធភាពចំពោះប្រភេទនៃការប្រព្រឹត្តរួមដែលពាក់ព័ន្ធនឹងអំពើទាំងឡាយដែលបានប្រព្រឹត្តនៅមន្ទីរស-21ក៏ដោយអង្គបរិយជំនុំជម្រះយល់ឃើញថាទម្រង់នៃការទទួលខុសត្រូវមួយនេះមិនមែនជាផ្នែកជាក់លាក់មួយនៃការស៊ើបសួរឡើយនៃការសន្និដ្ឋានស្ថាបរវគ្គសិក្ខា123បន្ទាប់ពីបញ្ចប់ការស៊ើបសួរលើសំណុំរឿងលេខ001សហប្រាជ្ញាបានចេញនៃការសន្និដ្ឋានស្ថាបរនៃការសន្និដ្ឋានស្ថាបររបស់សហប្រាជ្ញាគឺជាសំណើដែលមានសំអាងហេតុដើម្បីចោទប្រកាន់បញ្ជូនជនត្រូវចោទទៅជំនុំជម្រះឬលើកលែងការចោទប្រកាន់ដោយផ្អែកលើការបញ្ចប់ការស៊ើបសួរវគ្គសិក្ខា124សហប្រាជ្ញាលើកអំណះអំណាងនៅក្នុងនៃការសន្និដ្ឋានស្ថាបរថាភស្តុតាងនៅក្នុងសំណុំរឿងនិងភស្តុតាងដែលយោងនៅក្នុងផ្នែកអង្គហេតុនៅក្នុងនៃការសន្និដ្ឋានស្ថាបរបង្កើតឡើងថាដូចបានប្រព្រឹត្តអុក្រិតកម្មក្នុងនាមជាអ្នកចូលរួមនៅក្នុងសហអុក្រិតកម្មរួមវគ្គសិក្ខា125ចាប់ផ្ដើមនៅក្នុងវគ្គសិក្ខាទី241នៃដីកាសន្និដ្ឋានស្ថាបរសហប្រាជ្ញាលើកពិភាក្សាអំពីការទទួលខុសត្រូវនៃសហអុក្រិតកម្មរួមថាការទទួលខុសត្រូវនេះអាចអនុវត្តចំពោះដូចនៅក្នុងក្របខ័ណ្ឌនៃមន្ទីរស-21នៅក្នុងវគ្គសិក្ខាទី250នៃវគ្គនិងវគ្គសិក្ខាទី251សហប្រាជ្ញាបានបញ្ជាក់អំពីប្រភេទនៃសហអុក្រិតកម្មរួមដែលបានចោទប្រកាន់ដែលចាប់ពីពេលនេះទៅហៅថាសហអុក្រិតកម្មរួមនៅមន្ទីរស-21សហអុក្រិតកម្មរួមមានអធិភាពចាប់តាំងពីថ្ងៃទី15ខែសីហាឆ្នាំ1975នៅពេលដែលសុនសេនបានណែនាំទៅណាត់នឹងដូចឲ្យរៀបចំបង្កើតមន្ទីរស-21សហអុក្រិតកម្មរួមមានអធិភាពចាប់តាំងពីមន្ទីរស-21បានដំណើរការទាំងស្រុងនៅខែតុលាឆ្នាំ1975យ៉ាងហោចណាស់រហូតដល់ថ្ងៃទី7ខែមករាឆ្នាំ1979ដែលរបបប៉ុលពតរបបកម្ពុជាប្រជាធិបតេយ្យបានដួលរលំគោលបំណងនៃសហអ៊ុក្រិតកម្មរួមគឺការចាប់ខ្លួនការឃុំខ្លួនឃុំឃាំងប្រព្រឹត្តអំពើឃោរឃៅការសួរចម្លើយការធ្វើទារុណកម្មនិងការកំទេចចោលក្នុងលក្ខណៈជាលក្ខណៈប្រព័ន្ធចំពោះខ្មាំងទាំងអស់របស់របបកម្ពុជាប្រជាធិបតេយ្យតាមរយៈការប្រព្រឹត្តនៅអំពើអក្រកម្មផ្សេងផ្សេងដោយបានរៀបរាប់នៅក្នុងនីការសន្តានស្ថាបរនេះស្រាប់ប្រព័ន្ធនៃការគៀបសង្កត់ដែលបានរៀបចំឡើងកើតមាននៅមន្ទីរស-21ចាប់តាំងពីពេលកកើតនៃសហអក្រកម្មរួមរហូតដល់ចុងបញ្ចប់របស់វារាល់អក្រកម្មទាំងអស់ដែលបានកើតឡើងនៅមន្ទីរស-21ដោយដែលបានរៀបរាប់ក្នុងនីការសន្និដ្ឋានស្ថាបរនេះគឺសុទ្ធតែស្ថិតនៅក្នុងគោលបំណងនៃសហអង្គការកម្មរួមនេះដូចបានចូលរួមប្រព្រឹត្តនៅក្នុងទូទាំងអំឡុងពេលដែលសហអង្គការកម្មរួមនេះមានអធិភាពរួមគ្នាជាមួយនឹងអ្នកចូលរួមដទៃទៀតនៅក្នុងសហអង្គការកម្មរួមនេះដែលពួកគេទាំងនោះបានចូលរួមនៅក្នុងរយៈពេលខុសៗគ្នាដោយរាប់បញ្ចូលទាំងអតីតលេខានៃមន្ទីរស-21ឈ្មោះណាតនិងសមាជិកាដទៃទៀតនៃគណៈកម្មាធិការមន្ទីរស-21ពលគឺខឹមវ៉ាតហៅហោនិងហ៊ុយស្រែព្រមទាំងអ្នកនៅក្រុមបង្គាប់របស់ពួកគេផងដែរ
វាក្យខណ្ឌ126នៅក្នុងដីកានៅក្នុងសេចក្តីសន្និដ្ឋានតបចំពោះដីកាសន្និដ្ឋានស្ថាពរសហមេធាវីការពារក្តីរបស់ជនទៅចោតលើកតន់ហិកោថាសហប្រាជ្ញាបានបញ្ចូលនៅក្នុងដីកាសន្និដ្ឋានស្ថាពរនៅអង្គហេតុដែលមិនបានបង្កើតឡើងនៅក្នុងពេលស៊ើបសួរទោះបីជាការអាងនេះមិនបានភ្ជាប់ទៅនឹងការចោតប្រកាន់ចំពោះសហអគ្គកម្មរួមនៅមន្ទីរស21ហើយអង្គហេតុបន្ថែមនោះมันបានកំណត់ឲ្យបានច្បាស់លាស់ក៏ដោយទោះបីជាយ៉ាងនេះក៏ដោយសហមេធាវីការពារក្តីធ្វើការតវ៉ាលើភាពស៊ីជម្រៅនៃការដឹងឮអំពីវិសាលភាពនៃប្រព័ន្ធអុក្រិតនៅមន្ទីរស21ដែលគេចោទចំពោះដូច6ធំមូលដ្ឋានអង្គហេតុសម្រាប់សហអុក្រិតកម្មរួមនៅមន្ទីរស21វាក្យខណ្ឌ127នៅក្នុងសារណាបណ្ដឹងអតរសហប្រាជ្ញាលើកតន់ហីកថាដីកាបញ្ជូនរឿងទៅជំនុំជម្រះរួមមានអង្គហេតុទាំងអស់ដែលចាំបាច់ក្នុងការបញ្ជូនដូចទៅជំនុំជម្រះចំពោះការចូលរួមរបស់គាត់នៅក្នុងសហក្រិតកម្មរួមនៅមន្ទីរស21ដូច្នេះសហជាក្រុមស៊ើបអង្កេតតម្រូវឲ្យចោទប្រកាន់ដូចចំពោះការចូលរួមរបស់គាត់នៅក្នុងសហអង្គកម្មរួមសហប្រាជ្ញាមិនស្នើសុំឲ្យអង្គបូរេជំនុំជម្រះធ្វើការពិនិត្យរោគអង្គហេតុថ្មីរោគអង្គហេតុថ្មីឡើយពីព្រោះធៀបសំនៃសហអង្គកម្មរួមបានរៀបរាប់ត្រង់ត្រង់តែម្ដងនៅក្នុងការរកឃើញអង្គហេតុនៃដីកាបញ្ជូនរឿងទៅជំនុំជម្រះវាក្យខណ្ឌ128អង្គបូរេជំនុំជម្រះសង្កេតឃើញថាសហអង្គការរួមដែលបានចោទប្រកាន់ហើយពាក់ព័ន្ធនឹងសុនសេនណាតខឹមវ៉ាតហៅហោនិងហ៊ុយមិនបានបង្កើតជាផ្នែកមួយនៅក្នុងដីកាសន្តានបញ្ជូនរឿងឲ្យស៊ើបសួរដោយសារអវត្តមាននៃដីកាសន្តានបញ្ជូនរឿងឲ្យស៊ើបសួរបន្ថែមបញ្ហាចោតបានលើកឡើងថាតើសហអង្គរដ្ឋកម្មរួមនៅស21បានបង្កើតជាផ្នែកមួយនៃមូលដ្ឋានអង្គហេតុសម្រាប់ការស៊ើបសួរដែរឬទេដើម្បីឆ្លើយតបនឹងបញ្ហានេះវាជាការចាំបាច់ក្នុងការគូសបញ្ជាក់ខ្លីៗអំពីធាតុផ្សំអង្គច្បាប់ចំពោះការទទួលខុសត្រូវនៃសហអង្គកម្មរួមវាក្យខណ្ឌ71អង្គបរិយជំនុំជម្រះធ្វើការគូសបញ្ជាក់ដូចនេះវាក្យខណ្ឌ72ដោយមើលលើបរិបទនៃធៀបផ្សំលើការទទួលខុសត្រូវលើសហអង្គកម្មរួមអង្គបរិយជំនុំជម្រះយល់ឃើញថាការបង្កើតសហអង្គកម្មរួមនៅមន្ទីរ21ដែលសហប្រាជ្ញាបានលើកឡើងនៅក្នុងវគ្គខណ្ឌទី72នៅក្នុងសារណាបណ្ដឹងអតរមានលក្ខណៈស្រពិចស្រពិលជាពិសេសដោយសារវាពាក់ព័ន្ធនឹងការថ្លែងសំអាងចំពោះទម្រង់ខុសៗគ្នាទាំង3នៃសហអង្គកម្មរួមដូច្នេះវាជាការលំបាកចំពោះអង្គបរិយជំនុំជម្រះក្នុងការកំណត់លើអ្វីដែលបានចោទប្រកាន់និងអង្គហេតុដែលយកមកធ្វើជាសំអាងចំពោះលក្ខខណ្ឌនៃធាតុផ្សំផ្នែកច្បាប់
លើទម្រង់នីមួយមួយនៃសហឧក្រិដ្ឋកម្មរួមការចែងបញ្ជាក់គឺជាលក្ខខណ្ឌចាំបាច់ដើម្បីធ្វើការវិភាគថាតើទម្រង់ខុសៗគ្នានៃសហកម្មឧក្រិដ្ឋកម្មរួមគឺជាផ្នែកមួយនៃច្បាប់ទំនៀមទម្លាប់អន្តរជាតិហើយដូច្នេះហើយអាចយកមកអនុវត្តបានការបញ្ជាក់ឲ្យបានច្បាស់លាស់ក៏ដូចជាលក្ខខណ្ឌចាំបាច់ផងដែរដើម្បីធ្វើការវែងញែកទស្សនៈទីននៃសហកម្មឧស្សាហកម្មរួមឧក្រិដ្ឋកម្មរួមពីទម្រង់នៃការទទួលខុសត្រូវប្រភេទផ្សេងៗទៀតដែលអាចនៅជាធរមានអនុលោមតាមច្បាប់នៃបរិជាណាចក្រកម្ពុជាវាក្យខណ្ឌ73អង្គបរិយជំនុំជម្រះក៏សម្គាល់ឃើញថាចំណុចសំខាន់គឺលក្ខខណ្ឌពិសេសនៃសញ្ញានរបស់សហក្រិតកម្មរួមយ៉ាងហោចណាស់ចំពោះទម្រង់មូលដ្ឋានស្ថិតនៅត្រង់ការចង្អុលបញ្ជាក់លើបរិបទរបស់វាចំណុចនេះអនុញ្ញាតឲ្យការទទួលខុសត្រូវរបស់បុគ្គលនីមួយៗក្នុងនាមជាសហការីចងភ្ជាប់ជាមួយនឹងអ្នកចូលរួមនៅក្នុងសកម្មភាពឧក្រិដ្ឋកម្មរួមទោះបីជាបុគ្គលទាំងនេះអាចនៅឃ្លាតឆ្ងាយពីការប្រព្រឹត្តបទល្មើសជាក់ស្ដែងដោយផ្ទាល់ក៏ដោយការទទួលខុសត្រូវលើសហកម្មសិទ្ធិលើសហកម្មអក្រិតកម្មរួមមានធាតអត្តនោម័តផ្ដោតលើគោលបំណងរួមនិងចេតនារបស់អ្នកចូលរួមដូច្នេះបើដូចនឹងត្រូវគេចោទប្រកាន់ថាជាអ្នកចូលរួមមែននោះនៅក្នុងសហកម្មអក្រិតកម្មរួមការយល់ឃើញលើកម្រិតនិងវិសាលភាពនៃការទទួលខុសត្រូវរបស់គាត់នឹងអាចខុសពីការរៀបរាប់នៅក្នុងដីកាបញ្ជូនរឿងទៅជំនុំរះនៅក្នុងធាតផ្សំនៃចេតនាដីកាបញ្ជូនរឿងទៅជំនុំរះឆ្លោកបញ្ចាំងពីដីកាសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរដែលលើកឡើងពីការទទួលខុសត្រូវផ្ទាល់ខ្លួនរបស់ដូចចំពោះតួនាទីនៅក្នុងរចនាសម្ព័ន្ធនៃឋានានុក្រមរបស់មន្ត្រីស21អង្គបរិយជំនុំជម្រះក៏សម្គាល់ឃើញថាសហកម្មអក្រិតកម្មនៅមន្ទីរស21ដែលគេបានចោទប្រកាន់គឺមានការពង្រីកលើប្រភេទនៃការប្រព្រឹត្តដែលជាប់ពាក់ព័ន្ធនឹងដូចវាក្យខណ្ឌ74អង្គបរិយជំនុំជម្រះយល់ឃើញថាធាតផ្សំមួយចំនួនចំពោះការទទួលខុសត្រូវលើសហអក្រិតកម្មរួមដូចដែលបានលើកឡើងនៅក្នុងសហកម្មអក្រិតកម្មរួមនៅមន្ទីរស21អាចត្រូវបានគេយល់ថាបានបង្កើតជាផ្នែកមួយនៃការស៊ើបសួរខណៈដែលធៀបផ្សំដតីទៀតចំពោះទម្រង់ទាំង3នៃសហអក្រិតកម្មរួមគឺមិនត្រូវបានយកមកធ្វើការស៊ើបសួរឡើយដូច្នេះវាមិនមែនជាបញ្ហានៃការកំណត់បទចោតដោយដែលសហប្រាជ្ញាលើកឡើងនោះទេដោយសារតែវាមិនមានមូលដ្ឋានអង្គហេតុគ្រប់គ្រាន់ក្នុងការកំណត់បទចោត7ធំសិទ្ធទទួលបានការជួលដំណឹងអំពីបទចោតវាក្យខណ្ឌ75នីតិវិធីសម្រាប់កិច្ចស៊ើបសួរនៅអវតកដែលបានចែងនៅក្នុងវិធានទៅក្នុងបង្កើតឡើងក្នុងគោលបំណងធានានៅភាពយុត្តិធម៌ដល់ជនប្រចោតចំពោះការជួនដំណឹងអំពីវិសាលភាពនិងលក្ខណៈនៃអង្គើដែលថិតក្រុមការស៊ើបអង្កេតហើយដែលជនប្រចោតអាចត្រូវបានគេបញ្ជូនទៅជំនុំជម្រះដោយផ្អែកលើវិសាលភាពនិងលក្ខណៈនៃអង្គើទាំងនេះអង្គបរិយជំនុំជម្រះក៏សម្គាល់ឃើញថាជនត្រូវចោតមានសិទ្ធិទទួលបានការជូនដំណឹង
អំពីបទចោទនៅក្នុងដំណាក់កាលស៊ើបសួរត្រឹមកម្រិតមួយដែលអាចឲ្យគាត់អនុវត្តសិទ្ធិដែលផ្ដល់ជូនគាត់នៅអំឡុងពេលនៃការស៊ើបសួរសិទ្ធិទាំងនោះរួមមានសិទ្ធិស្នើសុំឲ្យបើកកិច្ចស៊ើបសួរអនុលោមតាមវិធាន 58.6 វាក្យខណ្ឌ76អង្គបរិយជំនុំជម្រះយោងលើវិធាន21និងវិធាន51នៃវិធានទីក្នុងវាក្យខណ្ឌ77ជនត្រូវចោទមិនត្រូវបានគេជូនដំណឹងអំពីការចោទប្រកាន់ចំពោះការចូលរួមរបស់គាត់នៅក្នុងសហកម្មអក្រិតកម្មរួមនៅមន្ទីរស21មុនពេលចេញនៃការសន្តានសាពើសហកម្មអក្រិតកម្មរួមនៅមន្ទីរស21មិនបានបង្កើតជាផ្នែកមួយនៃមូលដ្ឋានអង្គហេតុសម្រាប់ការស៊ើបសួរហេតុដូច្នេះអង្គបរិយជំនុំជម្រះមិនអាចបន្ថែមបទចោទនៅក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះនៅក្នុងដំណាក់កាលនេះឡើយវាក្យខណ្ឌ78ដោយពិចារណាលើសម្អាងហេតុនិងសេចក្តីសន្ឋានរបស់អង្គបរិយជំនុំជម្រះវាមិនជាការចាំបាច់ក្នុងការសម្រេចបញ្ហាចោទអំពីឋានៈនៃច្បាប់ទំនៀមទម្លាប់អន្តរជាតិស្ដីពីការទទួលខុសត្រូវលើសហកម្មអក្រិតកម្មរួមនៅក្នុងអំឡុងពេលមានបទមើលដែលគេចោទប្រកាន់នេះឡើយដូចគ្នានេះដែរវាក៏មិនមានភាពចាំបាច់ក្នុងការសម្រេចចំពោះការអនុវត្តនៃការទទួលខុសត្រូវលើសហកម្មអក្រិតកម្មរួមនៅពេលប្រៀបធៀបជាមួយនឹងទម្រង់នៃការទទួលខុសត្រូវដទៃទៀតនៅចំពោះមុខអវតកតាមច្បាប់កម្ពុជា6ធំការឃុំខ្លួនបណ្ដោះអាសន្នវាក្យខណ្ឌ79អង្គបរិយជំនុំនេះយល់ស្របជាមួយសហជាកម្មសើបអង្កេតថាមូលដ្ឋានចំនួន3ផ្សេងផ្សេងទៀតដែលមាននៅក្នុងសាដីកាលើកមុននៅជាធរមានធានាវត្តមានរបស់ជនត្រូវចោតនៅក្នុងពេលដំណើរការនីតិវិធីការពារសន្តិសុខរបស់ជនត្រូវចោតនិងរក្សាសណ្ដាប់ធ្នាប់សាធារណៈវាក្យខណ្ឌ80ដោយផ្អែកលើមូលដ្ឋានទាំងនេះអង្គបរិយជំនុំជម្រះបង្គាប់ឲ្យបន្តការឃុំខ្លួនជនត្រូវចោតបន្តអាសន្នរហូតដល់ពេលជនត្រូវចោតចូលខ្លួនមុខអង្គជំនុំជម្រះសាលាដំបូងហើយដូច្នេះអង្គបរិយជំនុំជម្រះសម្រាប់ជាឯកច្ឆន្ទ1បណ្ដឹងអតោអាចទទួលយកបានតាមទម្រង់2ទទួលយកមូលដ្ឋានទី1នៃបណ្ដឹងអតោផ្នែកមួយចំនួន3ដីកាបញ្ជូនរឿងទៅជំនុំជម្រះត្រូវបានកែប្រែដោយបន្ថែមសម្អាងហេតុរបស់អង្គបរិយជំនុំជម្រះបង្គាប់ឲ្យយកវាក្យខណ្ឌខាងក្រោមមកជំនួសវាក្យខណ្ឌទី152នៃដីកាបញ្ជូនរឿងទៅជំនុំជម្រះអំពើជាក់លាក់ដែលបង្ហាញតាមកិច្ចស៊ើបសួរក៏បង្កើតជាបទមើលនៃការធ្វើទារុណកម្មដើម្បីឲ្យឈឺជាខ្លាំងហើយធ្លាយប្រាប់ព័ត៌មានផ្សេងៗដែលមានប្រយោជន៍ដល់ការប្រព្រឹត្តអក្រិតកម្មឬមជ្ឈមណាមួយក្តីនឹងបទមនុស្សឃាតអនុលោមតាមច្បាប់ជាតិបទមួយនេះត្រូវបានកំណត់តាមមាត្រា500មាត្រា501និងមាត្រា506នៃក្រមព្រំពាន់ឆ្នាំ1956កែប្រែវគ្គខណ្ឌ153នៃដីកាបញ្ជូនរឿងទៅជំនុំជម្រះដោយបន្ថែមចំណុចដូចខាងក្រោមដូចមិនត្រូវបានចោទប្រកាន់ពីបទទម្រង់នៃការទទួលខុសត្រូវលើការប្រព្រឹត្តបទទារុណកម្មឡើយកែប្រែផ្នែកទី4នៃដីកាបញ្ជូនរឿងទៅជំនុំជម្រះដោយបន្ថែម3តូចការរំលោភបំពានលើក្រមព្រំពាន់ឆ្នាំ1956បទមនុស្សឃាតមាត្រា501និងមាត្រា506បទទារុណកម្មមាត្រា500ដែលជាបទល្មើសចែងនឹងផ្ដន្ទាទោសតាមមាត្រា3ថ្មីមាត្រា29ថ្មីមាត្រា39ថ្មីនៃច្បាប់
ស្ដីពីការបង្កើតឲ្យមានអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដើម្បីកាត់សេចក្តីអក្រកម្មដែលប្រព្រឹត្តឡើងនៅក្នុងរយៈពេលនៃកម្ពុជាជាទូទៅ4បដិសេធចោលផ្នែកដតីទៀតនៃបណ្ដឹងអន្តរ5ចោលប្រកាន់កាងកេអ៊ីវហៅដូចនឹងបញ្ជូនជននេះទៅជំនុំជម្រះដោយមានចែងក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះដោយដីកានេះត្រូវយល់ស្របទៅនឹងសាធិការនេះ6បន្តឃុំខ្លួនកាងកេអ៊ីវហៅដូចដោយផ្អែកលើមូលហេតុដោយមានចែងក្នុងសាធិការនេះរហូតដល់ពេលជននេះចូលខ្លួនមុខអង្គជំនុំជម្រះសាលាដំបង7បញ្ជូនសំណុំរឿងលេខ001លើ18 07 2007 over តកលើកសចសទៅក្រឡាមជីនៃអង្គជំនុំជម្រះសាលាដំបងសាធិការនេះបិទផ្លូវតវ៉ាអនុលោមតាមវិធាន 77.13 នៃវិធានទៅក្នុងសាធិការនេះប្រកាសជាសាធារណៈដោយអង្គបូរេជំនុំជម្រះនៅចំពោះមុខជនត្រូវចោតនិងសហមេធាវីការពារក្តីរបស់ជនត្រូវចោតភ្នំពេញថ្ងៃទី5ធ្នូឆ្នាំ2008ប្រធានកងការពារនាំជនទៅចោតទៅកាន់មន្ទីរឃុំឃាំងប្រកាសបិទសា